លំដាប់តន្ត្រីនេះវិទ្យុសំឡេងយុវជន FM 97 MHz សូមជូនព័ត៌មានជាតិនិងអន្តរជាតិថ្ងៃទី18ខែកក្កដាឆ្នាំ2022ដែលមានមេតិការសំខាន់ៗដូចតទៅ IPTP គាំទ្រកំណត់បដិវត្តន៍អម្ពាវញាវឲ្យមានការបង្កើតវិជាស្ថានសន្តិភាពនិងវិជាស្ថានស្បៀងតាមសំណើរបស់កម្ពុជា ក្រសួងការងារបានបើកកិច្ចប្រជុំផ្សព្វផ្សាយថ្នាក់ត្រីភិគីស្ដីពីប្រាក់ខោថ្នល់និងមានអ្នកចូលរួម1000អ្នកក្រសួងបរិស្ថានបានប្រគល់រថយន្តដឹកសំរាម15គ្រឿងដល់មន្ទីរបរិស្ថានក្នុងរដ្ឋបាលស្រុកចំនួន11ភៀកខាងជើងវៀតណាមជួបបញ្ហាអាកាសធាតុឡើងកម្ដៅខ្លាំងអ៊ុយក្រែនមិនទទួលយកការសម្ដែងចាត់របស់កាណាដាជុំវិញបញ្ហាម៉ាស៊ីនទូកប៊ីននៃបំពង់អូស្មန်រុស្សី អង្គឌីចាប់ផ្ដើមដំណើរការបោះឆ្នោតជ្រើសរើសប្រធានតុប្帯ថ្មីជាបន្តទៀតនេះនាងខ្ញុំផលគុណសម្ជួលពលរដ្ឋពិសាជាបឋមសម្ជួលពលរដ្ឋជាតិសម័យប្រជុំពេញអង្គលើកទី10នៃសភាអន្តរជាតិដើម្បីភាពអត់ឱននិងសន្តិភាពហៅកាត់ថា IPTP នៅរាជធានីរាបាតនៃប្រទេសចេណាចក្រម៉ារ៉ុក គំត្រោចចំពោះសន្តិភាពនៅកម្ពុជានិងគំនិតប្ដួយផ្ដាំអំពីអ៊ាវនៀវឲ្យមានការបង្កើតវិជាស្ថានសន្តិភាពនិងវិទ្យាសាស្ត្រស្បៀងតាមសំណើរបស់កម្ពុជាដើម្បីសិក្សាស្រាវជ្រាវបែបវិទ្យាសាស្ត្រនិងដាក់ចេញអនុសាររឹកងំសម្រាប់អនុវត្តកម្មវិធីសន្តិភាពនិងសន្តិសុខស្បៀងព្រមទាំងស្នើឲ្យមានការចូលរួមពីរដ្ឋាភិបាលរដ្ឋសាភ ীয় និងផ្នែកឯកជនជាពិសេសភៀបជាដៃគូរវាងរដ្ឋនិងឯកជនដែលអាចផ្ដាល់ជាដំណោះស្រាយគន្លឹះដល់បញ្ហាប្រឈមសន្តិភាពនិងសន្តិសុខស្បៀង នេះបតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋសភានៅថ្ងៃទី18ខែកក្កដាឆ្នាំ2022រដ្ឋសភាបានបញ្តបថាគណៈប្រតិភូរដ្ឋសភាកម្ពុជាដឹកនាំដោយឯកឧត្តមស៊ូហ្សារ៉ាប្រធានគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិគូស្នេហការនឹងព័ត៌មាននៃរដ្ឋសភាបានអញ្ជើញចូលរួមសម័យប្រជុំពេញអង្គលើកទី10នៃសភាអន្តរជាតិដើម្បីភាពអត់ឱននិងសន្តិភាព នៅរាជធានីរាបាតនៃព្រះរាជាណាចក្រម៉ារុកចាប់ពីថ្ងៃទី12ដល់ថ្ងៃទី16ខែកក្កដាឆ្នាំ2022ក្រោមប្រធានបទស្ដីពីការធានានៅសន្តិសុខសបៀងនិងបុរេលក្ខខណ្ឌសម្រាប់សន្តិភាពនិងភាពអត់ឱនរបស់សកលលោក នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់រដ្ឋសភានៅថ្ងៃទី18ខែកក្កដាឆ្នាំ2022រដ្ឋសភាបានបន្តថាសម័យប្រជុំនេះមានការចូលរួមពីសមាជិកប្រទេសជាសមាជិក IPTP ចំនួនប្រមាណជា65ប្រទេសក្នុងចំណោមប្រទេស90ជាសមាជិកក្នុងឱកាសនៃសម័យប្រជុំនេះ ក្រមពេទ្យសាប្រតិបត្តិបានសម្ដែងតែងតាំងជាអត្តសញ្ញាណអៃដាមស៊ូជាရာជាអនុប្រធាន IPTP និងបានដាក់សំណើឈ្មោះអៃដាមទៅមហាសន្និបាតជាពេទ្យជនប្រធាន IPTP សម្រាប់ឆ្នាំ2023តំណាងរដ្ឋសភាកម្ពុជាទទួលបានកិត្តិយសឡើងថ្លែងសន្ទរកថាទៅកាន់អង្គប្រជុំ ដែលបានផ្ដល់អ្នកអនុសារគុណលឺមួយចំនួនរួមមានតួនាទីសមាជិកសភាក្នុងការជួយធានាថាច្រោះរបៀងមនុស្សធម៌សម្រាប់ស្បៀងអាហារឆ្នាំសង្កូវនិងតម្រូវការចាំបាច់ផ្សេងផ្សេងទៀតត្រូវតែបើកទូលាយដល់បរតសមាញគ្រប់ពេលវេលាការធានានៅខ្សែចង្វាក់ផលិតកម្មបណ្ដាញចែកច່າຍស្បៀងផលិតផលគុណលឺដូចជាក្រពបូចជីកសិកម្មនិងប្រេងឥន្ធនៈផ្សេងផ្សេងត្រូវបានលើកឡើងចេញពីការដាក់តនកម្មនានា សម័យប្រជុំគាំទ្រគាំពុទ្ធសន្តិភាពនៅកម្ពុជានឹងកំណត់បដិយោផ្ដាមអំពាវនីយឲ្យមានការបង្កើតវិជាស្ថានសន្តិភាពនិងវិជាសាស្ត្រស្បៀងតាមសំណើរបស់កម្ពុជាដើម្បីសិក្សាស្រាវជ្រាវបែបវិជាសាស្ត្រនិងដាក់ចេញអនុសាសន៍រង្មមសម្រាប់អនុវត្តកម្មវិធីសន្តិភាពនិងសន្តិសុខស្បៀងព្រមទាំងស្នើឲ្យមានការចូលរួមពីរដ្ឋាភិបាលរដ្ឋសភានិងផ្នែកឯកជនជាពិសេសភៀបជាដៃគូរវាងរដ្ឋនិងឯកជនដែលអាចផ្ដល់ជាដំណោះស្រាយគន្លឹះដល់បញ្ហាប្រឈមសន្តិភាពនិងសន្តិសុខស្បៀង ជាមួយគ្នានេះប្រធានរដ្ឋ سف ាម៉ារុកក៏បានបញ្ជាក់ពីការទទួលយកការអញ្ជើញរបស់សម្តេចអគ្គមហាពុញាចក្រីហេមសំរិនប្រធានរដ្ឋ سف ានៃព្រះរាជាណាចក្រកម្ពុជាដឹកនាំគណៈប្រតិភូជាន់ខ្ពស់ سف ាម៉ារុកទៅបំពេញទស្សនកិច្ចនិងចូលរួមមហាសន្និបាតអន្តរសភាអាស៊ានលើកទី43នៅព្រះរាជាណាចក្រកម្ពុជានាខែវិច្ឆិកាឆ្នាំ2022ខាងមុខនេះ ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនឹងរៀបចំកិច្ចប្រជុំផ្សព្វផ្សាយថ្នាក់ត្រីភិគីស្ដីពីរបបសន្តិសុខសង្គមផ្នែកប្រាក់បៀវត្សនៅថ្ងៃទី19ខែកក្កដាគណៈការអនុវត្តការកាត់ប្រាក់ភិក ਤੀ នផ្នែកសេដ្ឋុននឹងចាប់ផ្ដើមអនុវត្តចាប់ពីថ្ងៃទី1ខែតុលាឆ្នាំ2022តទៅ បន្ទាប់ពីរបបសន្តិសុខសង្គមផ្នែកប្រាក់សាធនត្រូវប្រកាសឲ្យអនុវត្តជាផ្លូវការក្នុងដំណាក់កាលនេះក្រសួងការងារកំពុងធ្វើយុទ្ធនាការ90ថ្ងៃដើម្បីផ្សព្វផ្សាយរបបសន្តិសុខសង្គមផ្នែកប្រាក់សាធនទៅកាន់ភៀគីពពួនឲ្យមានការយល់ដឹងមុននឹងថ្ងៃកំណត់នៃការកាត់ប្រាក់សាធនចូលមកដល់លោកហេងសុផនរិតអគ្គនាយករងបសសបានដឹងនៅថ្ងៃទី17ខែកក្កដាថា កិច្ចប្រជុំត្រីភិគីនេះគឺមានការចូលរួមពីខាងសមាគមសហជីពតំណាងរដ្ឋាភិបាលបណ្ដា ਮੰ ត្រីពាក់ព័ន្ធក្នុងរាជធានីខេត្តប្រមាណ1000នាក់ក្នុងគោលបំណងឲ្យអ្នកចូលរួមបានយល់ដឹងអំពីយុទ្ធនាការនៅតាមខេត្តនីមួយៗទាំងអស់ដែល ਮੰ ត្រីបន្ទោសកម្មភាពក្នុងការផ្សព្វផ្សាយអំពីរបបថ្មីនេះក្នុងពេលខាងមុខក្រៅពីគោលបំណងនេះលោកហេងសុភ័ណរិទ្ធក៏រំពឹងថា ក្រៅពីការផ្សព្វផ្សាយនិងចូលរួមដើម្បីលេងនៅក្នុងអំឡុងពេលនេះរបស់ភៀកគីពែពួននឹងធ្វើឲ្យការអនុវត្តអនុក្រឹត្យស្ដីពីរបបប្រជាធិបតេយ្យថាត់ក្រមច្បាប់ការងារអាចដំណើរការដោយរលូននិងជោគជ័យដើម្បីជាប្រយោជន៍ដល់ប្រជាពលរដ្ឋក្នុងពេលអនាគតលោកបានបាជៈថាឆ្លងតាមប័ណ្ណពិសោធន៍កន្លងមក យើងបានរៀបចំកិច្ចប្រជុំ3ទៅ4លើករួចមកហើយជាមួយនឹងសាជីវកម្មនិងតំណាងនយោជគយើងឃើញថាតាមរយៈធ្វើឡើងជាសំណួរគឺពួកគេបានស្ថាតតក្នុងការអនុវត្តរបបប្រាក់សាធននេះយើងរំពឹងថាក្រោយយើងបញ្ចប់យុទ្ធនាការរយៈពេល90ថ្ងៃនេះការដាក់ឱ្យអនុវត្តប្រាក់សាធននេះអាចអនុវត្តបានមិនមានបញ្ហាអ្វីនោះទេច្បាប់ស្តីពីរបបសន្តិសុខសង្គមបានកំណត់ការគ្រប់គ្រងរបបសន្តិសុខសង្គមក្នុងប្រទេសចំនួន4 ដែលរួមមានផ្នែកហានិភ័យកាងាផ្នែកថែទាំសុខភាពផ្នែកប្រសាទននិងផ្នែកនិកម្មភាពកាងាបណ្ដាពេលនេះកម្ពុជាបានអនុវត្តរបបសន្តិសុខសង្គមចំនួន300មកហើយគឺទី1ផ្នែកហានិភ័យកាងាអនុវត្តក្នុងឆ្នាំ2008ទី2ផ្នែកថែទាំសុខភាពអនុវត្តក្នុងឆ្នាំ2016និងទី3ផ្នែកប្រសាទនដែលអនុវត្តចាប់ពីថ្ងៃទី1ខែកក្កដាឆ្នាំ2022 ឯកឧត្តមអិតសំហេញរដ្ឋមន្ត្រីក្រសួងកាងងារនិងជាប្រធានក្រុមប្រឹក្សាពិបាលបអសសបានថ្លែងកាលពីថ្ងៃទី15កក្កដាដែលបានចាត់ទុកបណ្ដានយោបាយជក់គឺជាតួអង្គសំខាន់ដំណាងឲ្យរងចាក់សាខ្រាក្នុងការអនុវត្តយុទ្ធនាការ90ថ្ងៃនេះ អាយដមបន្តថាកិច្ចការផ្សព្វផ្សាយនេះគឺមានសារៈសំខាន់ណាស់ក្នុងការបង្កើនភាពជាដៃគូជាមួយសហជីពមូលដ្ឋានក្នុងនៃផ្សព្វផ្សាយរបបសន្តិសុខសង្គមផ្នែកប្រាក់ខដុនឲបានទូលំទូលាយពីកាតព្វកិច្ចនិងអត្ថប្រយោជន៍ដែលទទួលបាននៅពេលដល់អាយុចូលនិវត្តន៍អាយដមបញ្ជាក់ថានៅក្នុងរបបសន្តិសុខសង្គមផ្នែកប្រាក់ខដុនជាកាតព្វកិច្ច នៅពេលដែលបងប្អូនដល់អាយុចូលនិវត្តន៍ក៏មានរបបសន្តិសុខសង្គមផ្នែកថែទាំសុខភាពផងដែរដូច្នេះបន្ទាប់ពីបងប្អូនចូលនិវត្តន៍គឺមិនបារម្ភនៅពេលមានជំងឺត្រូវចំណាយទៅលើការព្យាបាលឡើយដែលនេះជាការយកចិត្តទុកដាក់ខ្ពស់បំផុតរបស់រដ្ឋអន្តរជាតិកម្ពុជាដែលមិនប្រកាន់វណ្ណៈប្រកាន់ពាក់ពੂឬនិន្នាការនយោបាយរបស់ក្រមបពប្រជាងនិងប្រកាន់អំណាចឡើយ បន្ទាយពីនេះអាយ្យដាមអិតសំហេញក៏រំពឹងដែរថាអ្នកពពួនដែលបានចូលរួមក្នុងពិធីផ្សព្វផ្សាយនិងយកចិត្តទុកដាក់ស្ដាប់និងសួរនៅរាល់ចម្ងល់ពពួនទៅនឹងរបបសន្តិសុខសង្គមផ្នែកប្រសាទធនថ្មីនេះដើម្បីអាចផ្សព្វផ្សាយបន្តអំពីកតាបកិច្ចនិងអត្ថប្រយោជន៍នៃរបបសន្តិសុខសង្គមផ្នែកប្រសាទធនឲ្យបានទូលំទូលាយប្រកបដោយភាពត្រឹមត្រូវនិងច្បាស់លាស់ដោយធ្វើយ៉ាងណាឲ្យមានការចូលរួមអនុវត្តកតាបកិច្ចស្របតាមច្បាប់ កត្រឹមខែមីថោណាបអសសបានទទួលជော့បញ្ជីសាខាគ្រឹះគ្រឹះស្ថានក្នុងវិស័យឯកជនប្រមាណ10000ស្ថាប័នដោយក្នុងនោះមានបុគ្គលិកកម្មកောប្រមាណ2លាននាក់បាននឹងកំពុងស្ថិតក្នុងបញ្ជីរបស់បអសសដើម្បីទទួលអត្ថប្រយោជន៍ផ្នែកហានិភ័យការងារនិងផ្នែកថែទាំសុខភាពនៅកម្ពុជាគណៈការអនុវត្តការកាត់ប្រាក់ភិកតិញ្ញាផ្នែកសោថុននឹងចាប់ផ្ដើមចាប់ពីថ្ងៃទី1ខែតុលាតទៅ តាមរយៈគម្រោង៣សេវា៣គមត្រដើម្បីការរស់នៅស្អាតភូមិដ្ឋានស្អាតក្រសួងបរិស្ថានបានប្រគល់រថយន្តដឹកសំរាមចំនួន15គ្រឿងដែល10គ្រឿងជាអំណោយរបស់ស្ថានទូតជប៉ុនប្រចាំកម្ពុជាទៅដល់នគរបាលបរិស្ថានក្នុងរដ្ឋបាលស្រុកចំនួន11 ពិធីនេះត្រូវបានរៀបចំពិធីប្រកុលទទួលក្រមអធិបតីភាពអាយដាមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងអាយដាមមីកាមីម៉ាសាហิរ៉ូអាយកការីជទូតជប៉ុនប្រចាំនៅកម្ពុជានាព្រឹកថ្ងៃទី18ខែកក្កដាឆ្នាំ2022នាទីស្តីការក្រសួងបរិស្ថានពិធីនេះគឺឃើញមានការចូលរួមពីមន្ត្រីដែលជាឋានៈដឹកនាំមន្ត្រីរាជការក្រសួងបរិស្ថាននិងដំណាងមន្ទីរបរិស្ថានខេត្តទាំង11បានចូលរួម ក្នុងឱកាសនោះដែររថយន្តដឹកសម្ রাম ចំនួន15គ្រឿងនេះបានចៃជូនបន្តដល់មន្ទីរបរិស្ថាននឹងរដ្ឋបាលក្រុងស្រុកសម្រាប់ផ្ដល់សេវាសម្អាតប្រមូលដឹកជញ្ជូនសម្ রাম សំណល់រឹងនៅតាមក្រុងស្រុកចំនួន11នៃខេត្តកំពង់ឆ្នាំងខេត្តបន្ទាយមានជ័យខេត្តកោះកុងខេត្តកំពង់ស្ពឺខេត្តកែបខេត្តតកែវខេត្តស្ទឹងត្រែងខេត្តស្វាយរៀងខេត្តពោធិសាត់ខេត្តព្រះសីហនុនិងខេត្តសៀមរាប គបបញ្ជាការរដ្ឋយន្តដឹកសម្រាប់ទាំងនេះត្រូវបានគេរំពឹងថានឹងចូលរួមគ្រប់គ្រងលើការផ្តល់សេវាប្រមូលសម្អាតដឹកជញ្ជូនសំរាមសំណល់រឹងនៅក្នុងមូលដ្ឋានដើម្បីពង្រីកសេវាប្រមូលដោយខ្លួនឯងឲ្យស្អាតឲ្យអស់តរ៍ពេលនិងធានានិរន្តរភាព នឹងធ្វើភាពជាម្ចាស់ក្នុងការគ្រប់គ្រងសម្រាមសំណល់រឹងដោយរៀបចំធ្វើការប្រមូលសម្អាតដឹកចញ្ជូនទុកដាក់កែច្នៃនិងទាញយក thon ធានពីសម្រាមព្រមទាំងចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពរបស់រាជរដ្ឋាភិបាលឲ្យកាន់តែមានប្រសិទ្ធភាពផងដែរជាបន្តទៀតនេះសំជួលព័ត៌មានអន្តរជាតិ ភៀកខាំងជើងនៃប្រទេសវៀតណាមអាចនឹងបន្តមានការឡើងកម្ដៅរហូតដល់ថ្ងៃអង្គារទី19កក្កដាឆ្នាំ2022អ្នកជំនាញអាកាសធាតុបាននិយាយថាភៀកខាំងជើងប្រទេសវៀតណាមនឹងបន្តមានអាកាសធាតុក្តៅនិងមានពលលឺថ្ងៃរហូតដល់ថ្ងៃអង្គារសប្តាហ៍ក្រោយពលនៅពេលដែលភ្លៀងនឹងត្រឡប់មកនំបន់នោះវិញយោងតាមវិជ្ជា model ជាតិសម្រាប់ការព្យាករណ៍ធនធានអតនីយមបានដឹងថាបរិមាណខ្ចាល់ដែលចូលមកពីសមុទ្រនឹងបណ្ដាលឲ្យមានដំបានសម្ពាធទាប នឹងបង្កឲ្យមានការផ្លាស់ប្ដូរគម្រូអាកាសធាតុនៅភៀកខန်းជើងប្រតិវៀតណាមចាប់ពីថ្ងៃពុទ្ធសប្ដាក្រោយមជ្ឈមណ្ឌលនយោបាយថាតំបានសម្ពីតទាបនឹងបង្កឲ្យមានភ្លៀងធ្លាក់នៅពេលយប់និងពេលព្រឹកប្រលឹមសេតនភិបនៅទីក្រុងហាណូយនឹងថិតក្នុងចន្លោះពី29ដល់37អង្សាសេនៅថ្ងៃច័ន្ទទី18ខែកក្កដានេះនេះបើតាមការព្យាករណ៍អាកាសធាតុរបស់អាមេរិក AccuWeather សេតនភីបព like, េលថ្ងៃអបបរមាណនៅក្នុងទីក្រុងណាន់ថៃចូវនៅថ្ងៃបន្ទាប់ធ្លាក់ចុះដល់33អង្សាសេនៅថ្ងៃព្រហស្បតិ៍ខណៈដែលដំ្បន់ដែលមានកំពស់ខ្ពស់ដោយជាទីប្រជុំជនសាប៉ារបស់ឡាវកៃសេតនភីបនឹងមានពី18ដល់25អង្សាសេភ ieck န္ដាលនៅប្រទេសវៀតណាមចាប់ពីខេត្តថាញ់ហွာដល់ខេត្តភូយេន នឹងមានពលលឺថ្ងៃខ្លាំងជាមួយនឹងសេតនភីមអតិបរមានៅពេលថ្ងៃឡើងដល់35ទៅ37អង្សាសេរហូតដល់ថ្ងៃពុទ្ធភូមិខាងតំបងនិងតំបន់គំងរៀបកណ្ដាលនៃប្រទេសវៀតណាមនឹងមានភ្លៀងធ្លាក់នៅសัปដាននេះដែលភាកច្រើននៅពេលប្រព ចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22កក្កដាសេតនភិបអតេបរមាននៅតំបន់គំងរៀបភីកកង់ដានឹងមានប្រហែល28ដល់31អង្សាសេនិង32ដល់33អង្សាសេនៅភីកខានតបងនៃប្រទេសវៀតណាមប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡេនស្គីបាននិយាយថាលោកបានប្រាប់ទៅកាន់នាយករដ្ឋមន្ត្រីកាណាដាលោកចាស់ទីនត្រូដូកាលពីថ្ងៃអាទិត្យកន្លងទៅនេះថា អ៊ុយក្រែននឹងមិនទទួលយកជាដាច់ខាតការសម្ច្រជិតរបស់កាណាដាក្នុងការប្រគល់ម៉ាស៊ីនទួប៊ីនសម្រាប់បំពុងអូស្មန်រុស្ស៊ីត្រឡប់មកវិញនោះទេព្រោះវានឹងលើកទឹកចិត្តឲ្យមានការរំលោភបੰភៀនតុនកម្មបន្ថែមទៀតនេះបញ្ជាក់តាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ក្នុងសន្ទរកថាជាវីដេអូលោក Zelensky បានលើកថាលោកបាននិយាយជាមួយនឹងលោក Trudeau នឹងបានអរគុណចំពោះកាណាដាសម្រាប់ការគ្រប់គ្រងអ៊ុយក្រែនលូសេឡេនស្គីបានគូបញ្ជាក់ថាຕົວយ៉ាងណាខ្ញុំបានសង្កត់ធ្ងន់ថាអ៊ុយក្រែននឹងមិនទទួលយកការសម្ raiz ចិត្តរបស់កាណាដាតេតងនឹងការប្រគល់មកវិញនៅម៉ាស៊ីនទូកបិញនៃបំពង់អូស្មាន់ North Stream របស់រុស្ស៊ីនោះទេខណៈដែលការប្រគល់តើឲ្យអាល្លឺម៉ង់គឺជាការរំលោភតនកម្មការពិស័ព្ទមុនលោកនាយករដ្ឋមន្ត្រីកាណាដាបាននិយាយថាវាជាការសម្ raiz ចិត្តដ៏លំបាក់មួយ ក្នុងការបដិសេធការលើកទឹកចិត្តពីតនកម្មដែលបានដាក់លើរុស្ស៊ីសម្រាប់ការប្រកួតប្រឡងទៅវិញនៅមន្ទីរទូកប៊ីនខាងលើក្រោយការជួសជុល សារព័ត៌មានសិលហួរចេញផ្សាយនៅថ្ងៃទី18ខែកក្កដាឆ្នាំ2022នេះបានលើកឡើងថាការបោះឆ្នោតដើម្បីជ្រើសរើសប្រធានាធិបតីថ្មីបានចាប់ផ្តើមនៅថ្ងៃច័ន្ទនេះនៅទូទាំងប្រទេសឥណ្ឌាខណៈដែលប្រធានាធិបតីបច្ចុប្បន្នគឺលោក Ram Nath Kovin នឹងត្រូវផុតអាណត្តិរយៈពេល5ឆ្នាំរបស់លោកក្នុងសប្តាហ៍នេះការបោះឆ្នោតកាន់លើដើម្បីជ្រើសរើសប្រធានាធិបតីឥណ្ឌាទី15มันមែនធ្វើឡើងក្នុងចំណោមប្រជាជនផ្ទាល់ឡើយគឺក្នុងចំណោមសមាជិកសភាជាតិ នឹងសមាជិកសភានៅតាមបណ្ដារដ្ឋទាំងអស់នៃប្រទេសឥណ្ឌាហើយសัญลักษณ์ឆ្នោតរបស់ក្រមសមាជិកសភានៅតាមរដ្ឋនីមួយៗក៏មានតម្លៃខុសគ្នាផងដែរសម្រាប់ការរាប់សัญลักษณ์ឆ្នោតវិញគឺត្រូវបានក្រោងនិងប្រព្រឹត្តទៅនៅថ្ងៃទី21ខែកក្កដាបୈគជនរបស់សម្ព័ន្ធគណៈបក NDA ដែលក compung កាន់អំណាចគឺលោកស្រីទ្រូប៉ាឌីមុំមូ ត្រូវបានគេរំពឹងថានឹងទទួលជ័យជំនះក្នុងការបោះឆ្នោតលើបេក្ខជនរបស់ក្រមបកប្រឆាំងគឺលោកយ៉ាសវណ្ណសិង្ហាប្របិត NDA គ្រប់គ្រងសម្លេងភៀកច្រើននៅក្នុងសភាទាំងជាន់ថ្នាក់នៃសភាជាតិនិងនៅក្នុងសភាតាមបណ្ដាជួររដ្ឋជាច្រើនព័ត៌មានជាតិនិងអន្តរជាតិពីវិទ្យុសម្លេងយុវជន FM 97 MHz ដែលលោកអ្នកនាងបានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះ